កូបាលើកឲ្យទៅចៅចន្លងអូយលើកឲ្យទៅចៅចន្លងអាយោចុះដល់វេតអាយោអាយ៉ាយ៉ាយ៉ាលើកឲ្យទៅកូបាលិតលើកឲ្យទៅរីវិចាត់អើយអុយទៅអូយអុយទៅចៅចន្លងណូលើកឲ្យទៅកូបាបាអេសអានស្ប៉តទេវ៉ាចាញ់ពីវិចាត់បាវិចាត់វិចាត់វិចាត់មកចូលកញ្ញាប៉វងវងលើកឲ្យទៅកូបាអាយអើយបាកូបាបាបាលេនេះប្រិមិត្តយើងមកសេវាបាសេវាទៅហើយទៅហើយទៅហើយចូលថ្នាក់វិចិត្របាប៉ាសេអោយទៅរៀបរៀបមកអូយបាបាជាប់ជើងបាត់ទៅហើយបាបងមេនបាជាប់ជើងបាត់ទៅហើយបងប្អូនប្រិមិត្តតោះបាតាមតានឹងទស្សនាជាបន្តទៀតបាសេវាចេញពីវិចិត្រនៃការប្រកួតដាច់យកនៅកំពង់សោមបាដាច់យកហើយនៅកំពង់សោមប្រិមិត្តថ្ងៃនេះបាទថាដាច់យប់នៅកំពង់សោមបាទសេវាទៅពីបាទប៉វងវងបន្ទុះសូនស្មើសូនស្មើបន្ទុះចូលថ្នាក់វិចិត្របាទសេឲ្យទៅរៀតអាយូយបាទរៀតអត់ຕົកទេបាទរៀតអត់បងអងយូរទេបងប្អូនបាទអត់បងអងយូរទេគឺថាបន្ទុះបាទគឺថាបន្ទុះសូនស្មើបាទសូនស្មើបន្ទុះប្រិមត្តឥឡូវគឺពេញលេងលយហើយពងពេញលេងលយហើយចាក់ពីលេបាទបាទពេញលេងលយហើយបងប្អូនតោះបាទវាយឡើងវាយឡើងបន្ថែមទៀតតោះប្រិមិត្តយើងបាទទស្សនាបាទចិត្ត20ហើយគូនេះគឺជាចំនួនផ្សងសាក់ផងដែរបើសិនថាខាងរេចនេះព្រំពេញធ្លាប់ចាញ់អ្នកកំពុងសោមថាដោយសារតែគេហៅថាតារាងអឺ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 បាទគាត់ថាដោយសារតែតារាងអឺគឺដោយសារតែតារាងនេះគួរជាស៊ីនឹងប្របាលេងបាទអញ្ចឹងគឺដូរមកលេងតារាងឯករាជ្យហើយបាទគូនេះគឺវិតក៏គាត់ធ្លាប់ដែរគាត់ធ្លាប់និយាយដែរបើឲ្យតែដូរតារាងគឺសុំលេងសុំសងសាត់វិញបាទឲ្យតែដូរតារាងសុំសងសាត់ឯគូនេះគឺវាយច្រើនបីហាបាទវាយច្រើនទាំងក្នុងទាំងក្រៅបាទសេវាមកពីវិចិត្រវិចិត្រវិចិត្រចូលធ្លាក់គោបាលើកឲ្យទៅគោបាអូយវ៉ាវប៉ាសេរៀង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 ទៀបបាទគូបាក៏ថាប៉ាសេរៀងទៀបបាទឡើងញោះហើយខាងភ្នំពេញបាទភ្នំពេញញោះហើយបងប្អូនប្រិយមិត្តភ្នំពេញញោះហើយបាទបន្ទុក1ទល់នឹង0អាយ៉ា1ទល់នឹង0មកវិញទស្សនាបានចំនួន862 view ហើយបាទឡើយសេវាមក2វិចិត្រវិចិត្រចូលថ្នាក់ចៅចលងលើកឲ្យទៅប៉វងវងអញ្ជួយផឹងបាទពីលើបាំងឯណោះបាទប៉វងវងបាទការប្រកួតនេះគឺនៅតារាងបាត់ផ្ទះម្ដុំតំបន់ឯករាជ្យនៅកំពង់សោមម្ដុំតំបន់រងវងមូលឯករាជ្យបាទឥឡូវនេះសេវាទៅឲ្យពីប៉វងវងចូលថ្នាក់វិចិត្រវិចិត្រលើកឲ្យទៅវិចិត្រវិចិត្រណោះអូយបាទវិចិត្រគឺថាកាន់តែល្អទៅល្អទៅហើយ
បើមិនដែរបងប្អូនយើងមកខ្ញុំនិយាយប៉ុណ្ណឹងលឺទេដោយសារតែមានការរំខានពីមានការរំខានពីភ្លៀងបាទនៅភ្លៀងឲ្យមួយទៀតខ្ញុំផ្ដាសាយទៀតហើយសេវាម៉ោតពីវិចិត្រចូលត្នោចៅច្រឡងលើកឲ្យទៅគោកបាអូយបាទគោកបាដំឆ្ងាញ់ណាបាទគាត់ថាបាគោបាសំនឹងរហាសនាមមែនគាត់ថាគោបាគាត់ថាគាត់បាទគឺជាគឺគេហៅកម្លាំងណាគោបាកម្លាំងអូយអរគុណប្រិមត្តយើងមក 1.1 ហើយអើ 1k ហើយ 1k ហើយតោះបងជាងអេតបាទ PK បងជាងអេតជួយខមមិនផងមិនតើបាទសំឡេងឮច្បាស់ទេខ្ញុំដាក់ឡើងចង់ដល់មិនហើយចូលធ្នោវិចិត្របាទប៉ាសេអោទៅរៀចបោះមកក្រោយនេះបាទគាត់ថានៅបច្ចេកទេសល្អនៅឡើយទេរៀចបាទមើលឃើញបាទថាមើលឃើញប្រឡោះបាទបន្ទុក1ភ្នំពេញបាទកំពុងសងបន្ទុក0 1ទៅ0បាទ1ទៅ0បាទសេវាចេញ2វិចិត្រវិចិត្រមកហើយចូលធ្នោគោបាទលើកឲ្យទៅប៉វងរៀងងោកបោះនឹងហ្នឹងអាយូយបាទវិចិត្របាទចូលចាក់អន្ទង់អត់ដល់ទេបាទប៉វងឆ្លៀតបោះហើយលេងតលាក់បាទរៀងតលាក់បន្តិចទៀតបាទធ្វើឲ្យរៀបតាមបាំងមិនតាន់ទេបាទបាំងអត់ដល់ក៏ដូចជាចិត្តចាក់អន្ទង់អត់ដល់អាយ៉ាចូលធ្នោវិចិត្រដែរយ៉ាមកវិញមកវិញលើកឲ្យរៀបវាយបច្ច័យកទេសទៀតហើយរៀបបាទថាបច្ច័យកទេសផ្លែបាទគូនឹងរៀបគាត់ចាញ់ពីសិតមានទាំងខនតកែអីទៀតចាញ់ប៉ុន្តែលេងនៅតារាងបាទគាត់ចេះស៊ីបាទប៉ុន្តែនេះគឺលេងនៅតារាងបាទបាទរង្វង់មូលឯករាជបាទឡើង 1k ចុច1ហើយប្រិមត្តតោះបាទសុំ 2k បានទេគូនេះដាច់យកហើយបាទហើយប្រហែលជាគូមកឆ្វេងមិនទាន់លេងទេមើលទៅបាទមកវិញចិត្តអីយកចូលថ្នាក់ចៅច្រឡងបាទបងម៉េងប៉ាសេឲ្យទៅគូបាទបោះយកបាទដាវីតអត់នៅទេបាទបាទអត់នៅទេបងប្អូនយើងបាទគូនេះគឺល្អប៉ះស្អាតហើយប្រិមត្តណោះបាទគេថាល្អប៉ះស្អាតហើយបាទលើនេះប្រិមត្តយើងមកតាមដាននេះទស្សនាជាបន្តសេវាទៅហើយស្ទើរប្រអប់ចូលថ្នាក់រៀងបាទប៉ាសេឲ្យទៅរៀងអាយ៉ាតិចៗយកបានចៅច្រឡងបាទប៉ាសេឲ្យទៅចៅច្រឡងផ្លាច់ណាស់បាទបន្ទុក1ស្មើបាទ1ស្មើបន្ទុកអាយុបាទសំឡេងមិនដែរប្រិមត្តសំឡេងលឺច្បាស់ទេបាទសំឡេងលឺច្បាស់ទេបងប្អូនយើងបាទរូបភាពនឹងសំឡេងបាទលើថ្មប្រហែលជាបានបាទ 73% ហើយថ្មឥឡូវសេវាទៅហើយពីប៉វងចូលត្រកវិចិត្រកោះឡើងលើកឲ្យទៅវិចិត្រអូយបាទឥឡូវនេះបងប្អូនយើងមកតាមដានទស្សនាជាបន្តបាទសេវាចាញ់ពីវិចិត្រមកអូយវ៉ាវណាយីគាត់អរៃបាទឥឡូវនេះប្រិមិត្តយើងមក2ទល់នឹង1ហើយបាទគេថារៀបចិត្តបន្ទុក2បាទចំណែកឯបាទខាងកំពង់សោមបានតែបន្ទុក1ទេបាទ2ទល់នឹង1បាទតោះ
បាយឆ្លៀតក្នុងកាសនេះដែរក៏អរគុណទៅដល់ MSK 138កំសាន្តយ៉ាងមានទំនុកចិត្តដកដាក់ស្រួលប្រិមត្តបាទដកដាក់ស្រួលប្រិមត្តណាដកដាក់ស្រួលតាមរយៈបងប្អូនយើងអាចចុះឈ្មោះតាមរយៈបាទ Telegram នៅលើ pin comment ក៏បាននិងលេខ Telegram នៅលើ banner ក៏បានដែរគឺ093667 368បាទឥឡូវនេះប្រិមត្តយើងមកតាមដានលើទស្សនាជាបន្តទៀតសេវាចេញពីវិចិត្របាទវិចិត្រទៅប្រឡោះណាបាទច្បាស់ល្អទេបងប្អូនជួយ comment ផងបាទដើម្បីខ្ញុំដឹងផងនេះបាទម៉ូតពីវិចិត្រចូលធ្នាក់ចៅច្រឡងបាទបងម៉េងលើកឲ្យទៅចៅច្រឡងអូយបាទហើយគូនេះគឺវាយបោះបាទអត់លេងបោកទេគឺវាយបោះបងប្អូនប្រិមត្តបាទគេថាវាយបោះណាបងប្អូនណាវាយបោះបាទបាទឥឡូវនេះបងប្អូនយើងតាមដាននឹងទស្សនាជាបន្តបាទឥឡូវសេវាទៅហើយពីកំពង់សោមចូលថ្នាក់វិចិត្របាទលើកឲ្យទៅរេអូចូលចេញចូលបាទចូលក្នុងកំពង់ខ្មៅបាទចូលក្នុងបងប្អូនបាទឥឡូវនេះប្រិមត្តយើងបាទតោះបាទដោសេវាទៅខាងបោរេប្រិមត្តបាទរេមិញក៏បាយកលិចដៃដែរបើតែគាត់ជាយាមវាយឲ្យលឿនដើម្បីឲ្យគេហៅថាវាយកឆក់កឆោឲ្យកុំឲ្យជាប់បាំងអាយ៉ាចូលថ្នាក់ចៅច្រឡងបាទបងបីលើកឲ្យទៅសមិទ្ធវងដោវ៉ាវបាទបដូរចកេះមកបានខ្សែត្រង់បាទរាជគាត់ខំបាទចាប់ត្រាវឯងបាទតែវងគាត់ចាប់ប្រវាយខ្សែត្រង់បាទអញ្ចឹងពិន្ទុប៉ុន្មានហើយដូចជាបាទ3ទល់នឹង2 3ទល់នឹង2ឬក៏1ទល់នឹង2បាទចាញ់មកបាទចាញ់ទៅយប់ហ្នឹងគឺចាញ់ទៅភ្នំពេញវិញហើយបងដោយសារតែបាទថ្ងៃស្អែកត្រូវនៅថ្ងៃទី30អាយោផ្លុកបាទបន្ទូទូម៉ានហើយ2ស្មើ3ស្មើស្តង់ដាររវាងកម្ពុជាបាទប្រកួតបាទវិលជុំបាទវិលជុំយកបាទ start អូឡ িম ពិកបាទ start អូឡ িম ពិកណាបងប្អូនបាទអញ្ចឹងប្រទេសដែលចូលរួមទី1គឺម្ចាស់ផ្ទះបាទម្ចាស់ផ្ទះគឺកម្ពុជារបស់យើងបាទកម្ពុជារបស់យើងគឺជំរើសជាតិរបស់យើងទី2គឺប្រទេសសង្ហបុរីបាទមកចូលរួមទី3ប្រទេសម៉ាឡេស៊ីទី4ប្រទេសឡាវបាទអញ្ចឹងតើ4ប្រទេសនេះអ្នកណាជាម្ចាស់បាទពានរង្វាន់សម្ដេចមហាបវរធិបតី2024 Sea Village បាទ challenge ណាបងប្អូនបាទអញ្ចឹងបងប្អូននេះអាចទស្សន៍ទាយបានប៉ុន្តែខ្ញុំថាជឿជាក់ថាបងប្អូនយើងប្រកាសជាគាំទ្រខ្មែរហើយព្រោះយើងខ្មែរយើងទៅគាំទ្រប្រទេសណាបាទយើងបាទកម្ពុជាយើងឥឡូវនេះគឺមិនមែនអន់ទេបាល់ទះជម្រើសជាតិបាទឥឡូវនេះកលេចមកទស្សនាបាទការប្រកួតរបស់យើងវិញគ្រាន់តែខ្ញុំជម្រាបជូនបាទជម្រាបជូនពុកម៉ែបងប្អូនយើងត្រុសត្រុសអំពីការប្រកួតរបស់ពានរង្វាន់បាទដែលឧបត្ថម្ភផ្ដាច់មុខដោយក្រុមហ៊ុនខ្មែរ Beverage Chic បាទខ្មែរ Beverage Chic គឺជាក្រុមហ៊ុនខ្មែរសុទ្ធសាធដែលឧបត្ថម្ភបាទនៃការនៃកីឡាគ្រប់ប្រភេទដូចជាបាល់ទាត់បាល់ទះប្រដាល់គុនខ្មែរយើងផងដែរបាទឥឡូវនេះប្រិមត្តយើងមកតាមដាននឹងទស្សនាជាបន្តបន្ទូខាងភ្នំពេញបន្ទូ3បាទចំណែកឯខាងកំពង់សោមបានបន្ទូ2បាទ3ទៅនឹង2អើមិនមិនស្លូប្រិមត្តមិនមិនស្លូបាទស្លូច្បាស់ចេញទៅណាបាទច្បាស់ចេញទៅណាប្រិមត្តណោះបាទឥឡូវសេវាមកឲ្យ2វិចិត្រធ្ងន់ធ្ងន់ចូលធ្នាក់ចៅច្រឡងលើកឲ្យទៅវងវងមួយក្របទៀតនោះបាទគេថាកញ្ឆក់បាទកញ្ឆក់ពីលើបាំងរាជបាទកញ្ឆក់ពីលើបាំងរាជនោះបាទអរគុណប្រិមត្តមិញឡើងដល់20.2 20.3តែដល់ពេលវាស្លូទៅក៏ទៅអស់អ
ាយ៉ាបាទរៀបចង់ផ្លិចខ្លួនលើកឲ្យទៅរៀបរៀបវាយជាប់បាំងយកបានវិតលើកឲ្យរៀបរៀបបោះបោះយកបានចៅច្រឡំលើកឲ្យទៅចៅច្រឡំបោះយកបានវិតអូយដល់កោជើងក្រោមវិតបាទសុំទៅសើយបាទជើងក្រោមវិតបាទអាចបាទប្លង់មកយកបានគាត់ថាវាមិនបានល្អគាត់ប៉ះបាល់ដែរតែអត់បានល្អបាទបើយើងបាច់បាទយើងតាប៉ះបានប៉ះកន្លះម៉ែត្រ1ម៉ែត្រ2ម៉ែត្រ2ម៉ែត្រទៅបាល់បើយើងបាទតែវិតគាត់អាចខ្លងបានឥឡូវលេង slow ឲ្យនៅបងប្អូនបើមេឃក៏រាំងភ្លៀងដែរឲ្យលេង slow ឲ្យនៅនៅនេះភ្លៀងយើងទៅបានហៃមិនទៅដល់ហើយណាទៅប្រាប់ថាអាយក្រេតណាតោះបាទយន់ឈ្នះតែចាញ់ពីសិតសិតយន់ចាញ់ពីសិតយន់បាទយន់ចាញ់ពីសិតបាទឥឡូវនេះប្រិមិត្តយើងមកតាមដាននេះទស្សនាជីវិតតសេវាទៅឲ្យពីប៉ាវងវងចូលថ្នាក់វិចិត្របាទវិតប៉ាសេអោទៅរៀបទៀបក្រោយអីអាចចូលថ្នាក់ឡុងអវងបាទលើកឲ្យទៅចៅជើឡុងអូវ៉ាអូយបាទចៅចឡុងបាទចៅចឡុងធ្វើអត់បានល្អទេបាទចៅចឡុងធ្វើអត់បានល្អទេឥឡូវបន្ទុកនៅដដែលបាទបន្ទុកនៅដដែលបាទអត់បានឡើងទេបាទសេវាមកឲ្យពីវិចិត្រចំខ្សែល្អណាស់បាទចំខ្សែល្អណាស់ប្រិមិត្តអាយុយបាទវិចិត្រវិចិត្រលេងចំខ្សែ2គ្រាប់ហ្នឹងបាទវាយបាទវិចិត្រលេងចំខ្សែ2គ្រាប់ហើយបាទគាត់ថាម៉ាំងលកើម៉ាំងលកើបាទមិនអាចប្រកែកបានតែម្ដងគឺថាញាក់ខ្សែបាទគាត់ថាញាក់ខ្សែមិនអាចប្រកែកបានតែម្ដងប្រិមិត្តបាទឡើយបន្ទុកម៉ានហើយនេះហ្នឹងអេដូចជា4ទេណា4ទៅនឹង3បាទ4ទៅនឹង3បាទភ្នំពេញ4កំពុងសោ3មកហើយចូលធ្នាក់គូបាទបាទលើកឲ្យទៅចៅជើងឡងអាយយចូលធ្នាក់វេតអាយយអាយ៉ាអាយ៉ាអាយ៉ាលើកឲ្យទៅគូបាទអើយបាទបងបែងស្តង់ដាទៀតអេពីណាគេបន្ទោសចាប់អោចចាប់អោមកអេស្តង់ដាទៀតឥឡូវបងម៉េងឥឡូវឡើងហើយបងម៉េងឡើងហើយណាសិតតែមរៀមឆ្វាច់ឥឡូវសេវាទៅឲ្យពីកំពង់សោមចូលកញ្ញាមរៀមវិតលើកឲ្យទៅរៀមវិចិត្រអើយវ៉ាវមិនរួចបាំងពីគោបាទេបាទគោបាចាប់ឆ្ងាញ់ណាបងប្អូនបាទឆ្ងាញ់មែនតើបាទឥឡូវបន្ទុក4ស្មើបាទបងផឹកសិនតិចអត់បាទបងជៀងវ៉េអូបងជៀងវ៉េបាទបងជៀងវ៉េបាទបងជៀងវ៉េនៅប្រទេសមានជ័យណាបងបាទរូប profile ដូចជាមិនសូវជានេះតែមិនសូវជាច្បាស់ណាបងបាទបងជៀងវ៉េនៅប្រទេសមានជ័យណាបងនោះបាទបងជៀងវ៉េនៅអ្នកចាប់គូបាល់ផ្ទះហ្នឹងហ៎បាទដាក់ជាមួយនឹងបងជាងវ៉ៃនៅប្រទេសមានជ័យកាលថ្ងៃមុននោះឈឺឥឡូវឈឺទៀតហើយបាទលេខប៉ាសេឲ្យទៅរីអស្ទើមែនតើអូយម៉េចអអអអយកបានវិតលើកឲ្យទៅវិចិត្រវិចិត្រផ្ទះផ្លិតណាស់វ៉ាវអូយល្អមែនតើបាទវិតប៉ាសេនេះគឺរៀបបាទគាត់ថារៀបបាទសំឡេងបងដូចខែមលឹះខែមហើយសំឡេងបងបងជាងថនទិញលក់ម៉ូតូដល់បំបែកអរគុណបងបងសៃឃើញខ្ញុំអត់ឃើញបងឃើញបងខមមិនហើយបាទសល់ស្រាស្រាយលេងទៅប្រសិទ្ធទី1ទេបាទបន្ទុក4ស្មើបាទ4ស្មើបន្ទុកបាទគេថា
ជក់ចិត្តណាស់មកក្របមកក្របមិនងាយទេតែសេវាមកពីវិចិត្រអឺមិនចេះតែហេងណាបើមិនចេះតែហេងប៉ះខ្សែរហូតណាបាទមានចេញតែថាបើវិចិត្រវាយប៉ះខ្សែពីរក្របឯងបងប្អូនណាតែពេលនេះវានេះគឺចេញថាជិះខ្ទង់មកចង្អាមបាទឥឡូវសេវាសេវាទៅឲ្យពីប៉វងវងចេញក្រៅបាត់ហើយបាទឈ្មោះប៉ិតរបស់គាត់គឺសាន់បាទសាន់សាន់ដេហ្នឹងបាទសាន់វងបាទសាន់វងបាទសាន់សាន់ហ្នឹងព្រះអាទិត្យបាទថ្ងៃណាមកប្រទេសមានជ័យទៀតអូបងជាងវៃមែនបាទប្រូហ្វាល់បងផ្សេងពេកបាទខុសពីការប៉ិតអញ្ចឹងបាទចេញក្រៅបាទបាទបងជាងវៃថ្ងៃក្រោយគឺដាក់ប្រូហ្វាល់ឲ្យស័កសមនឹងវៃទៅបងកុំអ៊ីឌីតឡើងខ្ចីញញធ្វើខ្ញុំមើលស្មានអាយុ8 10តើអូខ្ញុំថាផៃត្រឹម20បាទត្រឹម20 21 22ណាបាទលេខ edit ដល់កោ5ទល់នឹង4បាទបន្ទុបាទភ្នំពេញ5កំពុងសំទៅ4អឺទៅបីទៅក៏អត់អាចដាក់បានទេតែបងអើយបាទគឺខ្ញុំអត់ដែលហ៊ានដាក់ទេដាក់ជាមួយបងថ្ងៃមុនហ្នឹងគឺថាមកដល់ភ្នំពេញវិញគឺចប់ឈឺក្បាលចង់មកអាទិត្យអញ្ចឹងគឺទៅបីយ៉ាងណាកលែងដែរបានត្រឹមមកកោការទេបាទគេថាយើងអ្វីក៏ដោយយើងអត់ចេះយើងកុំខំអញ្ចឹងណាយើងអត់ចេះយើងធ្វើអ្វីដែលយើងអត់ចេះអ្វីដែលយើងមានបាទឥឡូវ5ទៅ4សេវាមកពីវិចិត្រចូលថ្នាក់ចៅច្រឡំបាទលើកឲ្យទៅចៅច្រឡំនោះវ៉ាវចៅច្រឡំអត់ហេតបត់ travel ទេ travel មិញគឺម៉ាំងណែនហើយបាទហើយក៏អត់ហ៊ានវាយទាញទឹកខ្សែត្រង់រវិតដែរគឺវាយចោះទៅច្រឡោះក្តាមបាទសិតតែបច្ចេកទេសរៀងខ្លួនហើយបាទគេថាតិចនិចដូចគ្នាប្រិមត្តឥឡូវនេះប្រិមត្តជើងបាទសេវាទៅឲ្យពីខាងប៉វងវងទៅចូលថ្នាក់វិចិត្របាទប៉ាសេឲ្យទៅរៀងអាយ៉ាយកបាត់នឹងម៉េចអាយ៉ាអាហាវេតប៉ាសេឲ្យទៅរៀងអូយបាទចូលដាបាទបងម៉េងណាបងម៉េងគាត់ចូលទៅស្អាតចូលទៅដល់ឥឡូវ 20.5 ឡើងហើយបាទអរគុណប្រិមិត្តយើងបាទគាត់ថាបងប្អូនប្រិមិត្តយើងគាត់ខមមិនគាត់ថាបាទច្បាស់ទាំងរូបភាពបាទច្បាស់ទាំងសំឡេងបាទអញ្ចឹងបងប្អូនប្រិមិត្តយើងក៏ផ្លិចជួយចុចឲ្យបេះដូងឲ្យមេដៃឲ្យមេជើងម្នាក់មួយផងបាទដើម្បីលើកទឹកចិត្តដល់ខ្ញុំបាទអេតមីនស្រីបាទគេថាតាម line ឲ្យបងប្អូនយើងបានទស្សនា25ខែក្រុងហើយបាទជាពិសេសខ្ញុំនឹងព្យាយាមផ្ដិតយករូបភាពច្បាស់បាទដូចពេលនេះអញ្ចឹងគឺខ្ញុំគឺច្បាស់កម្រិត HD ហើយបាទពន្លឺរូបភាពនិងសម្លេងខ្ញុំធានាថាឲ្យម៉ាស៊ីនមកឆ្ងាញ់មកច្បាស់បាទមិនព្រៀលមិនកាត់តបាទមិនបុកអូយបន្ទូអាយ៉ាបន្ទូ5ស្មើស្បាល់អមែនតើនៅអត់ទាន់បានហូបបាយទេលេងខ្ញុំផ្ដុំបាទវាមានឯករាជ្យកំពុងសោមអើយបាទខ្ញុំថាបើមកតាន់គេក៏ប្រដៅសេចក្ដុំបាទមកតាន់ដំបូងខ្ញុំអត់ឡាយទេខ្ញុំទៅហូបបាយមុនតែដល់ពេលមកដល់គេក៏ប្រដៅសេចក្ដុំបាទហើយបាទគេកំដៅសេចដុំហើយអញ្ចឹងយើងឡាយទៅឯឡាយអត់ទាន់បានហូបបាយយើងហូបបាយហើយយើងត្រូវការហូបថ្នាំដោយសារតែយើងបើបយូសរោមមកមុនយើងបយូសរោម3កំ្លោកចាក់ថ្នាំ3មួយជុលបបសំថ្នាំសំអីទៀតអស់បាទចិត្ត20ម៉ែនបាទលើ6ទៅលើ5បាទលើ6ទៅ5ហើយប្រិមិត្ត6ទៅ5ហើយនោះឲ្យគាត់ដាក់ទូរស័ព្ទបន្តិចនោះចាំងផ្នែកទូរស័ព្ទចាំងផ្នែកមកដល់ទូរស័ព្ទដឹកកញ្ចក់នេះឲ្យសេវាមកពីអាយ៉ាវិចិត្រចូលថ្នាក់ចៅច្រឡំ
លើកឲ្យទៅកូបាខ្លងទេបាទ7ទល់នឹង5ពិន្ទុបាទឥឡូវនេះ7ទល់នឹង5ឲ្យគូចំនួននេះគឺជាចំនួនផ្សងសាត់ផងដែរបងប្អូនប្រិមត្តបាទបងនៅអត់តុនិយមមានអូនស្អាតស្អាតដែរតាបាទតោះបាទជូនពរឆាប់ជាសះស្បើយអរគុណបងអរគុណបាទអញ្ចឹងគឺយើងដោយសារតែយើងដាច់យកយើងកាត់វីដេអូកាត់អីទៀតបាទដើម្បីជីវភាពបងអើយបាទដើម្បីជីវភាពបាទឥឡូវនេះប្រិមិត្តយើងមកសេវាត្រីមអាចាញ់ពីវិចិត្រមកហើយបាទប៉ាត់ពីលេងអើយអូយបាទតាមមានអ្នកទៅទៅទៅបាទអូហើយមកពីណាបាទសម្រាប់តាគូនេះបាទបាទមកពីណាមានជក់បែរអាយ៉ាចូលថ្នាក់ចាយច្រឡំបើលើកឲ្យទៅអូយបាទសម្បត្តិវងបាទយើងកំពុងតែផ្ដាសាយហើយបងប្អូនយើងគាត់មកមើលគាត់ជក់បរិយាកាសទីពិបាកណាស់បងប្អូនបាទបាទក៏ពិបាកទៅយើងព្រោះនេះបើលោកបងខាត់តោនបងរងនៅស្មោកបើសុខໃຈបងវិជការបាទមកវិជាបាទជួយជំនោវិចិត្របាទណែលើកឲ្យរៀបរៀបចោះទៅលើរងម៉េចបាទ7ហើយប្រិមិត្តបាទខាងរាជនៃព្រំពេញបាទអញ្ចឹងគឺបងប្អូនយើងសូមចាត់ទៅនៅពេលដែលយើងមកទស្សនាឬក៏យើងទៅដើរលេងកំសាន្តតាមទីសាធារណៈដែលមានទីប្រជុំជនមនុស្សច្រើនអញ្ចឹងយើងពិសាបារីយើងពិសាទៅប៉ុន្តែយើងទៅឲ្យឆ្ងាយពីគេទៅណាបាទឥឡូវនេះប្រិមិត្តសេវាមកហើយបាទឥឡូវនេះប្រិមិត្តយើងមកតោះបាទ8បាទហើយប្រិមិត្ត8ដុល្លារបាទអរគុណបាទ8ទល់នឹង5បាទខ្ញុំចង់មកចូលទៅខ្ញុំមិនណែគោដែរឥឡូវបាទហើយមកចូលផ្ទះបាទបាទបងចន្ទាបានបាទមកចូលផ្ទះបងបងធ្វើបាយអាំងមកគាចុកតឹងមួយពេលនៅកំពង់សោមនៅណាបងនៅណាតម្លាក់លេខទូរស័ព្ទមួយមើលបងតម្លាក់លេខទូរស័ព្ទមួយមើលទៅវិញចូលពីអ្នកបងមិញលីប្រយបងជួយតម្លាក់លេខទូរស័ព្ទមួយមកណាបងបាទបងចិនដាបានបាទជួយតម្លាក់លេខទូរស័ព្ទលេខ Telegram បងស្រួលខ្ញុំឆាតទៅ Telegram បងបាញ់លុកកសិនមកខ្ញុំទៅដល់កន្លែងទៅប្រយបាទអរគុណណាអរគុណបងចិនដាបានទុកមុនបាទអរគុណបងចិនដាបានបានចិនដាបាទដែលគាត់ឧបធមបាយមួយពេលខ្ញុំទៅជាមួយបងមិញលីបងពីរនាក់បាទអញ្ចឹងបងតម្លាក់លេខ Telegram មួយមកស្រួលខ្ញុំតាក់តងទៅបងតាមរយៈ Telegram ស្រួលបងបាញ់លុកកសិនមកគឺអែមហើយឆ្លាតប្រកាន់នេះដែរក៏អរគុណទៅដល់ម្ចាស់ឧបធមផ្ដាច់មុខដោយ MSK 118បាទ MSK 118គឺជាបាទវេទិកាកំសាន្តដ៏សម្បូរបែបបងប្អូនយើងបាទតំណតំណងតាមរយៈលេខ Telegram នៅលើ Pin Comment ក៏ដូចជាបាទលេខ Telegram លើ Banner ឥឡូវនេះប្រិមិត្តសេវាទៅឲ្យ2វិចិត្របាទចេញក្រៅបាត់បន្ទុក5ទល់នឹង8បាទ5ទល់នឹង8បាទតម្លាក់លេខ Telegram មួយមកស្រួលខ្ញុំតាក់តងទៅណាបងបានចន្ទាអរគុណណានិយាយមែននិយាយលេងបងបាទទៅពីអ្នកបងមេងលីកំពុងណាស់ Live ដាច់បាទបាទសេវាមកពីប៉ាក់វងវងចូលថ្នាក់វិចិត្របាទលើកឲ្យទៅរីក
បាទគាត់ថារៀបវាយបច្ចេកទេសល្អណាស់រៀបហើយបាទបាទវាយបច្ចេកទេសល្អមែនតើបាទឥឡូវនេះប្រិមិត្តយើងមកតាមដានទស្សនាជាបន្តបាទឥឡូវសេវាទៅហើយ2អុយចិត្តណាបាទចូលត្រកចៅច្រឡំអាយ៉ាលើកឲ្យទៅអូយបាទវងវងយកបាទវិញលើកឲ្យទៅវិញចិត្តណូអូអូយអូបាទបន្ទុក9បាទបន្ទុក9ប្រិមិត្តបាទ9ទល់នឹង5បន្ទុអាយ៉ាបាទរេខនេះព្រំពេញនាំមកហើយបាទ9ទល់នឹង5បាទលើសេវាទៅហើយ2វិចិត្រវិចិត្រវិចិត្រចូលធ្នាក់ចៅច្រឡំបាទលើកឲ្យទៅចៅច្រឡំអូវាយពីលើបាំងរេខឯណោបាទអញ្ចឹងគូនេះបន្ទុរៀងដាច់ដែរ9ទល់នឹង5អញ្ចឹងប្រហែលជាមិនមានការជជែកបាទគ្នាដូចបាទកាលពីគូយុនពីថ្ងៃមិញហើយនឹងគូបាយុនកាលពីម្សិលមិញទេមើលទៅប្រិយសារបន្ទុរៀងដាច់គ្នាដែរមិនគៀកឥឡូវសេវាមកពីប៉ាក់វងវងចូលថ្នាក់វិចិត្របាទវិតលើកឲ្យទៅរេកបោះនោះអាយយបាទឆ្កឹះចេញពីដៃបាទប៉ាក់វងវងអាឡេនេះប្រិមិត្តយកមកតាមដាននឹងទស្សនាជាបន្តទៀតបាទសេវាទៅឲ្យ2បាទវិចិត្រវិចិត្រទៅហើយបាទចេញក្រៅបាត់ទៅហើយប្រិមិត្តបាទប្រព្រឹត្តថានៅខាងនោះក៏មានអ្នកនៅភ្នំពេញដែរអញ្ចឹងហើយនៅខាងនេះក៏មានអ្នកនៅកំពង់សោមដែរអញ្ចឹងអត់អីទេបាទការចេញចូលគឺមើលឃើញចិត្តចិត្តឡើយចង់ចោលចង់កលវិចិត្រអាយយលើកឲ្យទៅរៀបផ្ទះផ្លាច់បាត់ចូលគញមប៉វងវងបាទលើកឲ្យទៅចៅច្រឡំអូយបាទបាល់មកក្របមិញបើសិនជារៀបគាត់ដាក់ត្រាវែទៅណែនណាបាទជាពិសេសគឺរៀបគាត់ប៉កែរឿងលោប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 លោតផ្លាច់ដាក់ត្រាវែទុកគ្រប់ទៅហ្នឹងបាទគាត់ថាចាប់បានបាទឥឡូវ6ទៅ9ហើយប្រិមតោះ6ទៅ9ហើយបាទពូរៀបវាយអត់ហត់អត់លោតបើវាយឆឹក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 បាទលោតអីបាទឥឡូវឡើងកឡោហើយបាទឥឡូវចេញក្រៅបាទហើយប្រិមត្តទីបាក់បងបងឥឡូវប្រិមត្តយកមកតាមដានទស្សនាជាបន្តប្រិមត្តសេវាចេញពីវិចិត្របន្ទុ9ទៅ6បាទខាងភ្នំពេញ9ខាងកំពង់សោម6បាទ9ទៅ6បាទសេវាទៅឲ្យ2វិចិត្របាទវិចិត្រទៅប្លោះណាវិចិត្រវិចិត្រទៅឲ្យចូលត្នោចៅច្រឡំលើកឲ្យទៅកោបាបាទល្បីវិតជើងក្រោមល្អយ៉ាងណាក៏បាទក៏គូបាគាត់បើមិនខ្វល់ដែរដាក់ឲ្យទៅចំចំទៅបាទត្រូវធ្នក់កឡើងកឡើងទៅអត់ខ្វល់បាទវិតក៏អត់ខ្លាចដែរគឺថាត្រូវណាស់ចូលណាស់បាទសេវាមកពីប៉ាក់វងវងចូលធ្នក់វិចិត្រលើកឲ្យទៅម៉ាក់រៀតអយយយំបែងយកបានអឺលើកឲ្យទៅចៅជើងឡងបាទមិនរួចពីបាំងរៀតទេអូយបាទចិត្តបាទមិនរួចបាំងរេតទេចាប់បាំងច្បាស់ដូចគេបាទដូចគេនិយាយតតគ្នាមែនថារេតគឺចាប់បាំងច្បាស់បាទបាំងនៅស្រុកខ្មែរកាលពីមុនគឺអ្នកលេងបាទតែក្រៅផ្លូវការបាទកុំលោកឡំជាមួយនឹងខាងជំរឿជាតិក៏ដូចជាតាមបែបស្តង់ដាគឺអ្នកលេងបាទក្រៅផ្លូវការក៏មានសវណ្ណាតមានវ៉ាមានរេតនឹងកដោចាប់បាំងមួយមួយហ្នឹងមានតែឆោមួយមួយហ្នឹងបាទនេះប៉ាសេរីលោកចៅលោកនោះបាទគេថាប្របាក់ចាប់បន្តិចរេតបាទគាត់ថាចៅច្រឡំគាត់វាយឆ្លាតដល់6ទៅ9អត់អត់
បាទ6ទៅ19បាទបងប្អូនជួយខមមិនផងបាទភ្នំខៀវចាំបងមីលីនិងបងសៃអរគុណបាទផៃអត់បងផានិចបាទភក្តីរតនៈបាទសុស្ដីបងបាទសេវាមកហើយប្រិមត្តចូលតំណក់វិចិត្រមកវេរាជប៉ាសៃឲ្យទៅវិចិត្រវិចិត្រផ្ទះលើបានចូលតំណក់បាទវងអសែន1បាទហើយបាទសែនតារាង1បាទហើយបាទសែនតារាងឯករាជ1បាទហើយបាទឥឡូវនេះប្រិមត្តណាលេសេវាទៅហើយប្រិមត្តចេញពីវិចិត្របាទ9ទល់នឹង6បាទ9 6បាទលេសេវាទៅហើយពីវិចិត្រណាចូលធ្នាក់ប្រឡងបាទបាសេឲ្យទៅវងវងអូយអូយបាទកុំលបានអ្នកមុខរងហ្នឹងគឺដឹងតែចំបាទកាមេរ៉ាទូរស័ព្ទបាត់ហើយបាទសត្វទី1បាទគូរាជនេះគឺសត្វទី1បាទនិយាយពីសត្វលេងទាំងអស់3សត្វហើយបាទនៅនោះ2សត្វបាទយន់ចាញ់ពីសត្វនៅតែរាជយ៉ាចូលធ្នាក់បាទរាជបាសេឲ្យទៅវិចិត្របោះអត់ឆ្លងទេបាទទូ7ទល់នឹង9អាយ៉ា7 9បាទ7ទៅនឹង9ហើយតោះបងប្អូនយើងបាទមកខេចុច4ហើយតោះបាទសេវាមកឲ្យពីវងវងចូលធ្នាក់វិចិត្រមកវិញលើកឲ្យទៅរាជអាយ៉ាអូម៉េចឲ្យខូចទៀតហើយម៉េចបាទម៉េចខូចទៀតហើយអើយបាទ7 9អប្រិមិតបាទ9ទៅ7បាទរាជគឺថាគាត់បាទរាជគាត់ផ្ទះបាទឥឡូវនេះប្រិមិតយកតាមតានេះទស្សនាជាបន្តបាទសេវាទៅឲ្យ2វិចិត្រវិចិត្រវិចិត្រទៅឲ្យនោះចូលធ្នាក់អូបាអត់នៅទី10ទល់នឹង7បាទ10ទល់នឹង7ឲ្យប្រិមិត្តតោះបាទ10ទល់នឹង7បាទបន្ទុកខាងភ្នំពេញ10ខាងកំពង់សោមបន្ទុក7បាទ10ទល់នឹង7បាទឆ្លៀតក្នុងការនេះដែរកាលក៏កំពុងតែសម្រាប់បាទជួបជាមួយនឹងម្ចាស់អបធំផ្ដាច់មុខដោយ MSK 158បាទកំសាន្តយ៉ាងមានទំនុកចិត្តព័ត៌មានបន្ថែមលេខ Telegram នៅខាងលើ banner 093 697 168បាទ10ទៅនឹង7សេវាទៅឲ្យ2វិចិត្របាទទៅឲ្យ2វិចិត្រទៅធ្ងន់ធ្ងន់ចូលធ្នាក់ចៅចលងបាទលើកឲ្យទៅចៅចលងបែកបាំងរាជបាត់ទៅហើយបាទតោះបាទប្រូឌី KH បាទឡាយទូរស័ព្ទអីបងអូប៉ូបាទបន្ទុក7ទៅ10បាទហៃជីបាទសុស្ដីហៃជីបាទបងគាត់ខមមិនថាឲ្យទៅលេងឲ្យទៅញ៉ាំចុកសិនតើគាត់ហើយអត់ឆឹងបាទចូលធ្នាក់វិចិត្រអាយ៉ាលើកឲ្យទៅវិចិត្រនោះចូលធ្នាក់អាយ៉ាស្អាតណាស់ឱកាសបន្ទុកទៀតហើយឱកាសបន្ទុកទៀតហើយអូយបាទឥឡូវនេះបន្ទុក8ទល់នឹង10បាត់ទៅហើយបាទ8ទល់នឹង10
បាទគាត់ខមមិនហើយខ្ញុំសុំលេខទូរស័ព្ទបាត់ឆឹងបាទគាត់ខមមិនចោលហើយមើលទៅបងចិនដាក់បានឥឡូវសេវាមកហើយនេះចូលថ្នាក់វិចិត្របាទប៉ាសេឲ្យទៅរៀបរៀបបោះទៅក្រោយយកបានអូហូអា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 វ៉ាវបងម៉េងបងម៉េងគ្មានខូចទេបន្ទុក9ទល់នឹង10អីយ៉ូយបាទបន្ទុក9ទល់នឹង10បាទឡើយ9ទល់នឹង10ហើយបាទ9ទល់នឹង10តោះបាទតកងឡានស្មោះស្នេហ៍បាទបងសោធីបាទលឹមសម្បត្តិបាទសុស្ដីបាទឥឡូវនេះបងប្អូនយើងតាមដាននឹងទស្សនាជាបន្តបាទប្រិមិត្តសេវាមកហើយមកហើយពីប៉វងវងចាញ់ប្រាយបាទបាទបន្ទុក9ទល់នឹង10បាទឥឡូវនេះប្រិមិត្តជាបតាមតានេះទស្សនាជាបន្តសេវាទៅ2វិចិត្រអាយ៉ាបាទតាក់វិលដូចគ្នាបាទបន្ទុក9ទល់នឹង10បាទរេខនេះប្រពេញនៅតែនាំមុខខាងកំពង់សោមដដែលបាទរេខនេះភ្នំពេញនៅតែនាំមុខខាងកំពង់សោមដដែលគឺ9ទល់នឹង10បាទស្វាមកពីប៉វងវងចូលកញ្ញាមរីបាទប៉ាសេឲ្យទៅរៀបរៀបផ្ទះប្រអប់នោះអូយបាទគាត់ថាបន្លោះបាទប្រឡោះណាក៏ទៅដែរបាទប្រឡោះណាក៏ទៅដែរបងប្អូនប្រឡោះណាបាទឥឡូវនេះសេវាទៅឲ្យ2វិចិត្របាទ10ទល់នឹង9ទៅ2វិចិត្របាត់វិលេណាបាទឃើញរេខវាយឆាត់ឆាត់ចឹងតិចច្រឡំអត់បាំងបងប្អូនបើអត់បាំងហ្នឹងក៏រេខលេងឥឡូវបាទមកតបឥឡូវបាទឥឡូវនេះបើសេវាមកឲ្យពីវងវងចូលធ្នាក់វិចិត្របាទប៉ាសេឲ្យទៅរេខណាបាទគាត់ថាឆាត់ឆាត់ចេញក្រៅបាត់បន្ទុក10ស្មើបាទ10ស្មើបន្ទុកអីយ៉ូយបាទ10ស្មើបន្ទុកអាយយនៅនៅបងបាទអឿនសាមឌីឥឡូវសេវាមកពីប៉វងវងចូលថ្នាក់វិចិត្របាទប៉ាសេអោជរៀបមួយទៀតវាយជះណាបាទឥឡូវដូរសេវាមកខាងវិចិត្របាទមិនចឹងបងយន់ថ្ងៃមិញមកប្រជាចាញ់មកយន់ចាញ់ពីសិនបាទច្បាស់ណាស់នៅជប៉ុនណាបាទ10ស្មើស្រួលលេងបាទបន្ទុក10ស្មើសេវាទៅឲ្យ2វិចិត្របាទហើយ2វិចិត្រនោះទូនរួនចូលត្រកចៅច្រឡំបាទលើកឲ្យទៅចៅជើងឡុងអាយ៉ាបោះយកបានវិចិត្រអីយ៉ុយបាទលើកឲ្យទៅវិចិត្រវិចិត្រនោះបាទឥឡូវនេះប្រិមិត្តបាទបន្ទុក11ទល់នឹង10បាទ
បាទ11ទៅនឹង10ហើយបើអត់ច្បាស់អញ្ចឹងបងបាទគុណពុកគុណម៉ាណាមិនមិនអត់ច្បាស់អញ្ចឹងរៀបប្រឡោះណាក៏ទៅដែរបាទឥឡូវនេះបងប្អូនយើងបន្តតាមដានទស្សនាជាបន្តទីប្រិមិត្តបាទសេវាទៅហើយពីបាទវិចិត្រវិចិត្រអួយចិត្តទៅហើយណាចូលថ្នល់អាយ៉ាក៏បានលើកឲ្យទៅវងអត់ចាញ់ពីរួចទេអត់ចាញ់ពីបាំងទេបន្ទុ12បាទ12ទល់នឹង10ពិន្ទុអាយយបាទអត់ចាញ់ពីបាំងរាជទេបាទហើយប្រិមិត្តទស្សនិកជនដែលកំពុងទស្សនានិកាផ្សាយផ្ទាល់បាទជំរាបជូនដំណឹងដល់ពុកម៉ែបងប្អូនប្រិមិត្តដែលកំពុងទស្សនានិកាផ្សាយផ្ទាល់ផងដែរគឺថាពិតជាក៏ក្រើកខ្លាំងមែនតើសម្រាប់ថ្ងៃស្អែកនៅបាទ Start Olympic បាទគឺថាការប្រកួតដ៏មហាអស្ចារ្យបាទគឺការប្រកួតពានរង្វាន់សម្ដេចមហាបវរធិបតីបាទ Civil League 2024អាជាប់មួយទៀតហើយបាទជាប់មួយទៀតហើយប្រិមិត្តម៉ាំងកដឹកនៅហ្នឹងបាទម៉ាំងកដឹកនៅហ្នឹងប្រិមិត្តបាទគឺថាបាទស្អែកនេះគឺកម្ពុជាបាទកម្ពុជាមិនដឹងថាប៉ះប្រទេសណាទេផ្លិចមើលទេគឺចាំខ្ញុំចូលមើលសិនតើតាកម្ពុជាប៉ះជាមួយប្រទេសណាប៉ុន្តែបាទការប្រកួតពានរង្វាន់បាទសម្ដេចមហាបវរធិបតី2024 Civil League Challengeគឺប្រព្រឹត្តទៅនៅថ្ងៃទី30វេលាម៉ោងចាប់ពីម៉ោង4រសៀលតទៅប្រិមិត្តណាបាទម៉ោង4រសៀលតទៅនៅ Start Olympic ឥឡូវបន្ទុះ13ហើយបាទឥឡូវបន្ទុះ13ហើយប្រិមិត្តណាបាទ13ហើយ13ហើយចូលធ្នាក់កូបាលើកឲ្យទៅកូបាកូបាណាបាទកូបាវាយធ្ងន់ធ្ងន់បាទអញ្ចឹងគឺប្រកួតចូលរួមគឺប្រទេសក្រៅគឺ3ប្រទេសបូកនឹងកម្ពុជាគឺ4ប្រទេសមានម៉ាឡេស៊ីមានសិង្ហបុរីឡាវហើយនិងកម្ពុជាបាទប្រកួតតែ4ប្រទេសទេហើយវិលជុំជំរុះវិលជុំចុះឡើងទៅបានមកដល់វគ្គបដាច់ព្រាត់វគ្គបដាច់ព្រាត់វគ្គបដាច់ព្រាត់បាទឥឡូវនេះប៉ាសេអោទៅរៀបវាយក្លាច់ដៃចេញក្រៅបាត់ហើយបាទ11ទៅនឹង13បាទ11ទៅនឹង13ប្រិមិត្តបាទឥឡូវនេះបងប្អូនយើងតាមដានទស្សនាជាបន្តទៀតសេវាចេញពីអ្នកកំពុងសោមបាទកំពុងសោម11បាទខាងភ្នំពេញ13បាទ11ទៅនឹង13បាទឥឡូវនេះបងប្អូនយើងបាទតោះមកហើយចូលថ្នាក់វិចិត្របាទវេតលើកឲ្យទៅរៀចអូយបាទគេថារៀចវាយបេះបាទមិនសូវជាខ្លាំងទេបងប្អូនមើលប៉ុន្តែស៊ីបាទមិនសូវជាខ្លាំងទេបើតើបច្ចេកទេសសតបាទមិនសូវជាខ្លាំងទេបើតើបច្ចេកទេសសតឥឡូវបន្ទុះ13ទៅនឹង11បាទ13 11សេវាទៅឲ្យ2វិចិត្រវិចិត្រទៅឲ្យនេះចូលធ្នាក់កូបាបាទលើកឲ្យទៅកូបាអូយវិចិត្រក៏ខ្លាចដែរវិចិត្រអត់ហ៊ានទេអត់ហ៊ានទេបាទវិចិត្រអត់ហ៊ានទេអត់ហ៊ានបថុយបាទយកបាល់កូបាទេបាទឥឡូវនេះប្រិមត្តយកមកតាមដានទស្សនាជីវិតតបាទសេវាមកហើយបងប្អូនណាបាទតាក់ពីលេបាត់ហើយប្រិមត្តបាទឥឡូវនេះបងប្អូនយើងមកតាមដានទស្សនាជីវិតតទៀតបាទសេវាចេញពីវិចិត្រដោយពិន្ទុប្រិមត្តគឺនៅថាដៃនេះ13ទៅលើក11បាទដល់13ទៅ11សេវាទៅឲ្យពីវិចិត្របាទវិចិត្រ
វិចិត្រទៅហើយនោះចូលធ្នាក់កូបាបាទបងមេងលើកឲ្យទៅកូបាកូបាបាទទៅវិតបាទវិតទៅទឹកកូទៅវិតបាទវិតសូវេទៅទឹកកូទៅសមាជិកពិបាកវងចូលធ្នាក់វិចិត្របាទវិតលើកឲ្យទៅរៀងអាយ៉ាចូលកាលយកបានរៀងបាទលើកឲ្យទៅវិចិត្រវិចិត្រណយវ៉ាវបាទកម្ពុជាប៉ះប្រៃវែងមែនបងបាទកម្ពុជាមានតែប៉ះបើមិនប៉ះឡើយម៉ាឡេស៊ីនិងសិង្ហបុរីពោះដាច់ខាតត្រូវតែប៉ះបើប៉ះវិលជុំបាទគេថាប៉ះវិលជុំបាទគេស្អែក30ថ្ងៃថ្ងៃបីតា4ថ្ងៃទេចប់30 31និងថ្ងៃទី1ទី2បាទឡើយសេវាទៅឲ្យ2វិចិត្រប្រិមត្តបាទវិចិត្រវិចិត្រទៅឲ្យនៅចូលត្រកចាយចឡងបាទលើកឲ្យទៅប៉វងបោះដៃ2យកបានវិតស្អាតមែនតើលើកឲ្យរៀបរៀអាវិចិត្រ14បាទបាទប៉ាម៉ាឡេស៊ីអរគុណបាទអូនចាន់ចាយអរគុណអញ្ចឹងកម្ពុជាប៉ាម៉ាឡេស៊ីបាទកម្ពុជាប៉ាម៉ាឡេស៊ីឡាយគាត់ប៉ាជាមួយនឹងសិង្ហបុរីបាទឡេសេវ៉ាទៅឲ្យ2វិចិត្រវិចិត្រទៅឲ្យនោះចូលធ្នាក់ចាយចឡងទៅបាត់ហើយទៅបាត់ហើយ15ទល់នឹង11អឺ15ទល់នឹង11ពិន្ទុអាយយបាទ15ទល់នឹង11ពិន្ទុបងប្អូនប្រិមត្តណាបាទអញ្ចឹងរាជធានីភ្នំពេញឈ្នះកំពង់សោមដោយពិន្ទុ15ទល់នឹង11អរគុណបងប្អូនប្រិមត្តបាទ